វ័យកំពុងតែពេញសប្បាយដេកម៉ោង3មិនទាន់ទេត្រូវងើបឡើងមកជាជ័រកស៊ូហើយនេះហើយគឺជាជីវិតមិនចេះតែទៀងទាត់ទេសូមទោសបងបងប្អូនថ្ងៃនេះអត់បានទៅរកឃ្មុំទេព្រោះដោយសារតែជាប់ត្រូវមកជាជ័រកស៊ូជាមួយមិញហើយមិញគាត់បរៀនមកជាកស៊ូដើម្បីយកលុយចិញ្ចឹមជីវិតខ្លះព្រោះរកឃ្មុំពេលខ្លះបានពេលខ្លះអត់ហើយកស៊ូគេមិនចេះតែជាទេបងប្អូនគេមានរបៀបគេជា ហើយការជានេះយើងត្រូវមានពលាកឬកំបិតចុងស្រួចដមុតស្រួចមួយហើយបន្ទាប់មកយើងជាទៅលើសម្បកដើមកស៊ូហ្នឹងឲ្យមានស្នាមចង្អូរតូចមួយមកដើម្បីឲ្យវាមានការហូរជ័រមកយើងដូចធ្វើផ្លូវវាហូរមកអញ្ចឹងបងប្អូនហើយការជាហ្នឹងគឺយើងជាដោយប្រុងប្រយ័ត្នដែរដើម្បីឲ្យកុំប៉ះពាល់ដល់ស្រទាប់ឈើខាងក្នុងឬក៏ដើមឈើប៉ះអាសាច់ឈើខាងក្នុងយើងជាតែស្បកពីខាងលើទេ ហើយអាហ្នឹងយើងជាពេលខ្លះយើងជាម៉ោង3ទៀបភ្លឺម៉ោង4ទៀបភ្លឺស៊ីសងលើបងប្អូនជាជាក់ស្ដែងហើយនៅពេលដែលយើងជាហើយអាច័ររបស់វាហ្នឹងវាហូរនឹងតាមផ្លូវដែលយើងជាមកហ្នឹងហើយហើយបន្ទាប់មកនៅពេលដែលព្រឹកឬក៏ថ្ងៃកស៊ូហ្នឹងវាចាប់ផ្ដើមរឹងហើយរឹងយើងមើលទឹកចានរបស់យើងដែលបានដាក់នៅក្នុងនៅក្រោមដើមឈើហ្នឹងឲ្យជ័រវាហូរមកហ្នឹងយើងចាប់ដើមដើរប្រមូលវាទៅបងប្អូន។